គ្រួសារទាំង7ដែលមានទ្រព្យសម្បត្តិច្រើនបំផុតនាពេលបច្ចុប្បន្ននៅពេលខ្លះវាគឺជារឿងមួយដែលមិនគួរឲ្យជឿនៅពេលដែលគ្រួសារមួយអាចរកចំណូលបានច្រើនជាង GDP របស់ប្រទេសមួយក្នុងមួយឆ្នាំទៅទៀតជាបន្តទៅនេះសូមអញ្ជើញលោកអ្នកទៅស្គាល់គ្រួសារចំនួន7ដែលជាគ្រួសារមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតនៅក្នុងពេលបច្ចុប្បន្នតើគ្រួសារទាំង7នោះមានឈ្មោះអ្វីខ្លះហើយរកស៊ីមុខរបរអ្វីខ្លះសូមអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន EASY Accounting Software PBZ Advisor ទី1គ្រួសារ Watton អាជីវកម្មរបស់គ្រួសារនេះគឺក្រុមហ៊ុន Walmart គ្រួសារនេះត្រូវបានគេដឹងថាមានទ្រព្យសម្បត្តិ 224.5 ពាន់លានដុល្លារប៉ុន្តែគ្រួសារនេះមានចំណូលជាសកលរហូតដល់ទៅ 573 ពាន់លានដុល្លារក្រុមហ៊ុន Walton ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1945ដែលមានទីស្នាក់ការធំនៅក្នុងរដ្ឋ Arkansas នៅក្នុងពេលបច្ចុប្បន្នក្រុមហ៊ុននេះមានលោក Doug McMillan គឺជានាយកប្រតិបត្តិហើយមានប្រាក់ខែរហូតដល់ទៅ 1.272 លានដុល្លារទី2គ្រួសារ Mass គ្រួសារនេះមានទ្រព្យសុទ្ធ 160,000 លានដុល្លារគ្រួសារ Mass រកស៊ីការអាជីវកម្មបង្កើតនូវផលិតផលដែលមានជាតិផ្អែមទូយ៉ាងដូចជាស្ករក្រាបឬស្ករសូកូឡាជាដើមក្រៅពីស្ករក្រាបគ្រួសារនេះក៏មានអាជីវកម្មផ្សេងៗដូចជាបារនិងលក់ចំណីសត្វផងដែរទោះបីជាអាជីវកម្មនេះបានឆ្លងកាត់4ចំនួនមនុស្សហើយក៏ដោយក៏ប៉ុន្តែវាហាក់ដូចជាត្រូវបានដឹកនាំដោយមនុស្សតែប្រមាណអ្នកតែប៉ុណ្ណោះរបស់គ្រួសារ Massទី3គ្រួសារ Koch ក្រុមហ៊ុនរបស់គ្រួសារនេះគឺក្រុមហ៊ុន Koch Industry ដែលរកស៊ីខាងប្រេងទ្រព្យសុទ្ធរបស់គ្រួសារនេះមាន 128.8 ពាន់លានដុល្លារក៏ប៉ុន្តែនៅក្នុងគ្រួសារនេះមានសមាជិកប្រគល់ប្រជែងគ្នាមិនចេះចប់មិនចេះហើយតាំងពីទសវត្សរ៍ឆ្នាំ1980អ្នកដែលបានទទួលគេមរតកពីគ្រួសារមួយនេះគឺបងប្អូនប្រុសចំនួន4នាក់ពួកគេមានតែ2នាក់តែប៉ុណ្ណោះដែលបានចេញមុខរីឯ2នាក់ទៀតគឺស្ថិតនៅពីក្រោយខ្នងមានប្រភពមួយចំនួនបានបង្ហើបថា Koch Industry ដែលជាក្រុមហ៊ុនផលិតប្រេងដ៏ធំនោះក្នុងមួយឆ្នាំក្រុមហ៊ុននេះអាចមានចំណូលរហូតដល់ទៅ 125,000 លានដុល្លារទី4គ្រួសារ Al-Saud គ្រួសារ Al-Saud គឺជារាជវង្សរបស់អារ៉ាប៊ីសាអូឌីរាជវង្សនេះមានទ្រព្យសុទ្ធប្រហែលជា 105,000 លានដុល្លារគេអនុញ្ញាតបានថានេះគឺជាក្រុមហ៊ុនឬក៏ជាគ្រួសារតែម្ដងដែលបានកាន់កាប់ទ្រព្យសម្បត្តិយ៉ាងច្រើននៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីដោយសារតែរាជវង្សអាល់សតរបស់ប្រទេសអារ៉ាប៊ីសាអូឌីមានប្រវត្តិយូរអង្វែងមកហើយដូច្នេះគេពិបាកនឹងប៉ាន់ស្មានពីទ្រព្យសម្បត្តិពិតរបស់គ្រួសារនេះណារាជវង្សមួយនេះទទួលបានចំណូលសន្ធឹកសន្ធាប់ពីការរកស៊ីប្រេងពីការរកស៊ីខាងដីហើយនិងពីកិច្ចសន្យាជាមួយរដ្ឋាភិបាលរបស់អារ៉ាប៊ីសាអូឌីទី5 Hermès Family Hermès Family នេះក្រុមហ៊ុនរបស់គេឈ្មោះថា Hermès គ្រួសារនេះមានទ្រព្យសម្បត្តិសន្តិប្រមាណជា 94.6 លានដុល្លារអាមេរិក Hermès ជាក្រុមហ៊ុនដែលរកស៊ីខាងផលិតផលច្នៃម៉ូដទូទាំងដូចជាកន្សែងបង្កក្រវ៉ាត់កសម្លៀកបំពាក់កាបូបហើយនិងរបស់ផ្សេងទៀតក្រុមហ៊ុននេះត្រូវបានបង្កើតឡើងដំបូងដោយលោក Terry Hermès ជាជនជាតិបារាំងតាំងពីឆ្នាំ1837មកទល់នឹងពេលនេះវាមានអាយុកាលប្រមាណជា186ឆ្នាំហើយទី6គ្រួសារ Ambani ក្រុមហ៊ុនរបស់គ្រួសារនេះមានឈ្មោះថា Reliance Industries ជាក្រុមហ៊ុនដែលរកស៊ីខាងប្រេងគ្រួសារនេះមានទ្រព្យសុទ្ធប្រមាណជា 84.6 ពាន់លានដុល្លារអាមេរិក Reliance Industries គឺជាក្រុមហ៊ុនប្រេងដ៏ធំបំផុតមួយនៅក្នុងពិភពលោកដែលមានទីស្នាក់ការធំនៅក្នុងទីក្រុងមុំបាញ់ក្រៅពីរកស៊ីប្រេងគ្រួសារនេះក៏មានអាជីវកម្មផ្សេងទៀតដែរតួយ៉ាងដូចជាផ្នែកធម្មពលផ្នែកទូរគមនាគមន៍ផ្នែកឧស្ម័នធម្មជាតិផ្នែកវិញ្ញាណភ័ណ្ឌនិងផ្នែកកាសែតសូម្បីតែផ្សារធំលក់រាយក៏គ្រួសារនេះរកស៊ីផងដែរទី7 Vertimer Family ក្រុមហ៊ុនរបស់ Vertimer Family គឺក្រុមហ៊ុន Chanelគ្រួសារនេះមានទ្រព្យសម្បត្តិ 79,000 លានដុល្លារអាមេរិក กลุ่มหุ้นนี้เติบโตมาจากดัมบงตั้งปีทศวรรษชนมวยปอนปรำบุตรมาภัยผลิตภัณฑ์สำคัญได้เกิดการชนะน้ำพอดระบบกลุ่มหุ้นแชนแนลได้เจอการมาซึดระบบกรุซาเวทเทมเบอร์มีดูจีสมเด็จบังเปียแต่ก็ฮับหายนั่งกับบอบอยู่ได้ชื่อกระเป๋าหนึ่งซอฟต์แวร์ได้คู่สมัยระบอบเนี้ยดาวเป็นนาทิต EASY ACCOUNTIng ซอฟต์แวร์กรรมวิธีครอบครองอาชีวกรรมตามประព័นดิจิทัลแบบใหม่ไอกระเตสำหรับแพงลุรีครบประเภทหนึ่งสะสมอมพอดสำหรับเดโปบ้าดงตุ่มแนบตำนองมอกบิสแอดไวเซอร์ในปีนี้ดำไปตูบานปรมินลำอัด